បងប្អូនអំពុមីងជាកសិករទាំងអស់គ្នាធ្លាប់ជួបបញ្ហានេះដែរឬទេស្រូវងាប់ក្តុបក្តុបស្រូវងាប់ក្តុបក្តុបហើយទាំងស្រូវយើងដែលតាមពិតទៅវាល្អមែនតែនបាទតែយើងឃើញចាប់ដើមលឿងហើយចាប់ដើមងាប់ក្តុបក្តុបយើងដឹងថាតើបកកឡើងពីអ្វីដែរឬទេបាទនេះគឺជាបញ្ហាដែលបង្កឡើងដោយបំមីថ្នោត Rye Plant Hopper ដែលយើងឃើញហើយបើយើងទប់ស្កាត់វាអត់បានតាន់ពេលវេលាទេស្រូវយើងងាប់ស្វិតដោយច្បាស់អញ្ចឹងងាប់ស្វិតដោយច្បាស់បាទហើយនេះដល់ពេលវាមានច្រើនមែនទែនបំមីថ្នោតឡើងដល់លើតែម្ដងហើយតើឃើញងាប់អញ្ចឹងហើយរៀដាលលឿនមែនទែនបាទស្រូវគឺរៀដាលលឿនណាស់បាទស្រូវរៀដាលលឿនងាប់លឿនបើយើងនិយាយចំគឺងាប់លឿនមែនទែនបាទឃើញទេបាទនេះឃើញទេនេះសត្វតែមានថ្នោតណាបាទឡើងខាប់បាទឡើងខាប់មកហើយស្រូវហ្នឹងចាប់ដើមមកលួយស្វិតដូចច្បាស់ទេឃើញទេស្រូវដើមល្អល្អមែនទែនហើយស្វិតងាប់លួយពិតជាសោកស្ដាយហើយស្រូវណាយើងឃើញទេតែដាក់ក្របហើយក៏ស្វិតទៅវិញដែរមិនធម្មតាទេមីថ្នោតក៏មើលស្រាលឲ្យសោះបងប្អូនអ៊ំភូមិជាកសិករទាំងអស់គ្នាបាទបើយើងមើលស្រាលមីថ្នោតគឺយើងនឹងខាតបងជាក់ជាពំខានមានមីថ្នោតហើយត្រូវតែបាញ់ថ្នាំប្រមាណក៏ត្រូវតែចំណាយដែរព្រោះដំណាក់កាលចុងក្រោយហើយស្រូវយើងបានផលហើយបើយើងអត់បាញ់ស្រូវយើងងាប់អញ្ចឹងថាយើងបានឲ្យច្រូតណាបាទជីក៏យើងដាក់ហើយថ្នាំក៏យើងបានរួចហើយបាទហើយស្រាប់តែស្រូវយើងងាប់ស្វិតអញ្ចឹងតើយើងបានអីបាទបានអីគឺខូចនេះគឺជាដំណាក់កាលច្រកដង្ហើមនៃសេដ្ឋកិច្ចហើយអញ្ចឹងបើសិនជាយើងបដាយបដោយយើងគ្រប់គ្រងអត់បានទេស្រូវយើងប្រកាសជាស្វិតងាប់ដូចច្បាំងបែបនេះហើយយើងនឹងខាតបង់ធ្ងន់ធ្ងរមែនទែនបាទអូខេនេះវាកើតឡើងក្របក្របអត់តន់ទាំងអស់តែបើយើងភ្លេចខ្លួនយើងមិនប្រយ័ត្នយើងបាញ់មិនតន់គឺនឹងខូចអស់ជាប្រមិនខានទេបាទតែបើស្រូវយើងចាប់ដើមងាប់ក្របក្របអញ្ចេះហើយបាទអញ្ចឹងថ្នាំដែលយើងត្រូវប្រើគឺអាសាស៊ីន2កញ្ចប់ហើយលាយជាមួយសិង្ហាម្ដងទៀតបានយើងអាចគ្រប់គ្រងវាបានបាទបាទយើងចំណាយបន្តិចបាញ់ហើយយើងបាញ់បុកវាបុកទៅក្រោមទៀតដើម្បីឲ្យមមីងងាប់បាទព្រោះមមីងអត់នៅលើទេវានៅក្រោមទឹកត្រឹមណានៅត្រឹមហ្នឹងអញ្ចឹងយើងប្រើបាញ់ឲ្យចូលខ្សប់មហិតាយើងប្រើថ្នាំ10ទៅ12ធុងបាទ10ទៅ12ធុងក្នុងមហិតាបាទបាញ់ឲ្យចូលខ្សប់បាញ់បុកទៅក្រោមបាទបើមិនអញ្ចឹងទេស្រូវយើងងាប់អញ្ចឹងបាទអញ្ចឹងនេះគឺជាព័ត៌មានមួយដែលខ្ញុំធ្វើការបង្ហាញដដែលស្ទើរតែរៀងរាល់ឆ្នាំដែលវាកើតឡើងច្រើនគឺចាប់ពីខែមករាដល់ខែកុម្ភៈមីនាមេសាក្នុងកំឡុងពេលហ្នឹងគឺកើតច្រើនហើយក្នុងខែនេះខែខ្ទង់ថ្ងៃនេះថ្ងៃទី13ខែកុម្ភៈឆ្នាំ2023ឆ្នាំមុនខែកុម្ភៈដូចគ្នាក៏មានមមីថ្នោតដែរហើយឆ្នាំមុនមួយទៀតក៏អញ្ចឹងដែរអញ្ចឹងយើងចាត់ទុកថាជារៀងរាល់ឆ្នាំក្នុងខែកុម្ភៈយើងត្រូវតែប្រយ័ត្នបញ្ហាមីថ្នោតជាពិសេសគឺដំណាក់កាលស្រូវយើងចាប់ផ្ដើមដង្ហើមធំចាប់ផ្ដើមអោនហើយយើងគ្រប់គ្រងចាប់ពីដំណាក់កាលស្រូវយើងយើងផ្ដាច់ជីឬក៏ផើមតូចស្រូវផើមធំហើយនឹងស្រូវអោនហ្នឹងគឺយើងប្រយ័ត្នបាញ់ថ្នាំទប់ស្កាត់វាឲ្យទាន់ពេលវេលាបាទជាវាមានបញ្ហាខូចខាតបែបនេះបាទ
សូមអរគុណ។